ទុកការភ្ញាក់ផ្អើលជាខ្លាំងដោយប្រជាពលរដ្ឋចំនួន17នាក់ដកផ្សិតមកធ្វើម្ហូបបណ្ដាលឲ្យពុលកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកពេទ្យស្រុកបកែវខេត្តរតនគិរីដោយប្រជាពលរដ្ឋនៅភូមិប៉ោពោឃុំប៉ោញ៉ៃស្រុកអូយ៉ាដៅខេត្តរតនគិរីចំនួន17នាក់ត្រូវបានដឹកមកសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកស្រុកបកែវបន្ទាប់ពីពួកគាត់ដកផ្សិតមកធ្វើម្ហូបទទួលទានបណ្ដាលឲ្យពុលលោកវេជ្ជបណ្ឌិតអេងគុជវុនប្រធានការិយាល័យជំងឺឆ្លងនិងចាក់ថ្នាំបង្ការនៃមន្ទីរសុខាភិបាលខេត្តរតនគិរីបានប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃទី21ខែកក្កដាឆ្នាំ2024នេះថាក្នុងចំណោមអ្នកជំងឺសរុប17នាក់មានស្រី4នាក់ក្មេងប្រុស1នាក់បានចូលមកមន្ទីរពេទ្យជាបន្តបន្ទាប់ចាប់ពីម៉ោង1ទៀបភ្លឺថ្ងៃទី21ខែកក្កដាឆ្នាំ2024ដោយអាការៈរាគក្អួតចុកពោះខ្លាំងហើយក្នុងចំណោមអ្នកទាំង17នេះមានក្មេងម្នាក់ដែលសន្លឹងនិងរោគរាគក្អួតខ្លាំងខាងមន្ទីរពេទ្យបង្អែកបកែវបានបញ្ជូនបន្តទៅព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តចំណែកអ្នកទាំង16ដែលនៅសល់ក្រោយបានទទួលការព្យាបាលហើយពួកគាត់មានអាការៈធូរស្រាលហើយកំពុងពិនិត្យព្យាបាលបន្តនៅមន្ទីរពេទ្យបង្អែកបកែវឯកឧត្តមញ៉ែមសំអឿនអភិបាលខេត្តរតនគិរីបានធ្វើការពីវនីដល់ប្រជាពលរដ្ឋនៅក្នុងខេត្តរតនគិរីសូមមេត្តាប្រុងប្រយ័ត្នកុំបរិភោគផ្សិតដែលស្គាល់មិនច្បាស់ពីព្រោះអាចបណ្តាលឲ្យពុលជាពិសេសផ្សិតដូចក្នុងរូបភាពបង្ហាញជូននេះផងដែរ